ដោយសារព្រឹកមិញនេះគឺតាមលក្ខណៈការសនំពកក៏ដូចជាការហៅពីបងខាងកូរ៉េទទួល Ice Bucket Challenge នេះក្នុងនាមសម្រាប់ផលដូចជាសហភាពសហព័ន្ធយុវជនកម្ពុជាស្ម័គ្រចិត្តហើយនឹងស្ម័គ្រចិត្តនឹងចូលរួមបន្តព្រោះតាមឯកទៅលើកត្តានេះគឺវាជាកម្មវិធីមួយដែលយើងធ្វើដើម្បីមនុស្សផងហើយនេះជាការស្ម័គ្រចិត្តហើយខ្ញុំនេះផងដែរសូមបញ្ជាក់ថាសូមអំពាវនាវឲ្យសមាជិកសមាជិកាសហភាពសហព័ន្ធយុវជនកម្ពុជាយើងចំណែកក៏ដូចជាសពដល់ជនដើម្បីការថវិកាតិចក៏ដោយច្រើនក៏ដោយសូមមកចូលរួមចំណែកជាមួយសហការជាមួយសហភាពសហព័ន្ធយុវជនកម្ពុជាក្នុងគោលដៅគឺយើងនឹងគោលទៅដល់អង្គការតារាម៉ាណាដែលគាត់បានជួយកុមារនៅតំបន់ជនមានជ័យនៅរាជធានីភ្នំពេញនេះក៏ដែរហើយចេញពីក្នុងនេះគឺគេនឹងចេញពីខ្ញុំបានទៅគឺខ្ញុំសូមអំពាវនាវដល់លោកប្រធានផ្សាយសម្មាប្រធានសហភាពសហព័ន្ធយុវជនកម្ពុជារាជធានីភ្នំពេញលោកសសុខាប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាព្រៃវែងលោកជាទីថាប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាខេត្តសៀមរាបលោកខេងសុគង្គដែលនៅទីនេះស្រាប់ប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាខេត្តពោធិ៍សាត់ក៏ដូចជាលោកគឹមវិធីប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាខេត្តកណ្ដាលក៏ដូចជាសមាជិកសមាជិកាដទៃទៀតព្រោះថាគោលបំណងរបស់យើងនេះគឺជាការចូលរួមមួយដល់ស្ម័គ្រចិត្តដូចជាអ្វីដែលសហភាពសហព័ន្ធយុវជនកម្ពុជាយើងធ្វើកន្លងមកហើយហើយផ្នែកទៅលើកត្តានេះគឺយើងធ្វើក្នុងគោលបំណងមួយគឺរៀបជាថាសកម្មភាពដល់បងប្អូននៅស្រុកជ័យចំពោះតែការចូលរួមចំណែកជាមួយនឹងអង្គការតារាអរគុណហើយមានអីទេ